بسم الله الرحمن الرحيم الحمد لله الحمد لله الذي أرسل إلينا رسولا مبشرا ونذيرا وداعيا إلى الله بإذنه وسراجا منيرا وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدا عبده ورسوله اللهم صل على محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد Assalamualaikum warahmatullahi taala wabarakatuh. បងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់យើងដឹងហើយថាផលបុណ្យនៃការបរិច្ចាគគឺមានច្រើនសម្រាប់លោកីយ៍ផងសម្រាប់ថ្ងៃបរលោកផងប៉ុន្តែអល់ឡោះហ៊ូសុបហានតាឡាជាម្ចាស់ទ្រង់ក៏បានលាក់ដាក់បានដាក់លក្ខខណ្ឌមួយចំនួនសម្រាប់ការទទួលយករបស់អល់ឡោះជាម្ចាស់ទៅលើការបរិច្ចាគទានរបស់មក្លុករបស់អល់ឡោះហ៊ូសុបហានវតាឡាជានៅក្នុងចំណោមលក្ខខណ្ឌដែលអ្នកបរិច្ចាគទានត្រូវតែប្រកាន់ឲ្យខ្ជាប់ដើម្បីឲ្យស្របទៅតាមអ្វីដែលអល់ឡោះហ៊ូសុបហានតាឡាចង់បានគឺទី1អលអ៊ីខ្លាសគឺស្មោះត្រង់អញ្ចឹងមានន័យថាការធ្វើអ៊ីបាដាតមួយនេះទាមទារឲ្យអ្នកធ្វើត្រូវតែមានចិត្តស្មោះពោលគឺធ្វើតាមបទបញ្ជារបស់អល់ឡោះដោយមិនចង់ឲ្យគេកោតសរសើរដោយមិនចង់ឲ្យគេឬហើយការធ្វើនេះគឺទិសដៅទៅតាមបទបញ្ជារបស់អល់ឡោះដោយមិនមានទិសដៅផ្សេងទៅរកអ្វីផ្សេងក្រៅពីបទបញ្ជារបស់អល់ឡោះហ៊ូសុបហានតាឡាទេអញ្ចឹងបានជាការបរិច្ចាគរបស់គាត់អល់ឡោះទទួលយកបើមិនដូច្នេះអល់ឡោះមិនទទួលយកការបរិច្ចាគរបស់គាត់នោះទេអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងបន្ទូលរបស់ទ្រង់អំពីលក្ខណៈស្មោះត្រង់ដែលចាំបាច់ត្រូវតែមានសម្រាប់ការធ្វើអ៊ីបាដាតនីមួយៗនៅក្នុងបន្ទូលរបស់អល់ឡោះថាبسم الله الرحمن الرحيم وما امروا الا ليعبدوا الله مخلصين له الدين មានន័យថាមនុស្សលោកមិនត្រូវបានគេប្រើឲ្យធ្វើការគោរពសក្ការៈចំពោះអល់ឡោះហ៊ូសុបហានតាឡាក្រៅពីត្រូវតែមានភាពស្មោះត្រង់ចំពោះអល់ឡោះហ៊ូសុបហានតាឡាអញ្ចឹងរាល់ការធ្វើអ៊ីបាដាតចំពោះអល់ឡោះដែលជាបទបញ្ជារបស់អល់ឡោះត្រូវតែមានភាពស្មោះត្រង់អញ្ចឹងការបរិច្ចាគនេះក៏វាជាអ៊ីបាដាតមួយដូច្នេះទាមទារឲ្យអ្នកដែលធ្វើត្រូវតែប្រកាន់នូវភាពស្មោះត្រង់ចំពោះអល់ឡោះហ៊ូសុបហានវតាឡានប៊ីយើងក៏បានបញ្ជាក់នៅក្នុងលក្ខណៈនៃភាពស្មោះត្រង់នេះផងដែរថាអិនណាមលអាម៉ាលុបិនីយ៉ាតមានន័យថារាល់ទង្វើទាំងអស់វាត្រឹមត្រូវឬមិនត្រឹមត្រូវអល់ឡោះទទួលយកឬអល់ឡោះនឹងមិនទទួលយកវាអាស្រ័យទៅការតាំងចិត្តរបស់បុគ្គលនោះមានន័យថាតើគាត់ធ្វើដើម្បីអល់ឡោះជាម្ចាស់បង្កប្រើឬក៏គាត់ធ្វើដើម្បីទិសដៅផ្សេងនេះគឺជាលក្ខខណ្ឌទី1ដែលពាក់ព័ន្ធនឹងការធ្វើអ៊ីបាដាតមួយដើម្បីអល់ឡោះជាម្ចាស់ទទួលយកដែលជាពិសេសគឺយើងពាក់ព័ន្ធនឹងការបរិច្ចាគទានដែលនៅក្នុងការរំលឹករបស់យើងនៅពេលនេះលក្ខខណ្ឌទី2ដើម្បីអល់ឡោះជាម្ចាស់ទទួលយកនៅការបរិច្ចាគទានរបស់បុគ្គលម្នាក់លុះត្រាតែបុគ្គលនោះពេលដែលខ្លួនបរិច្ចាគគឺក៏មានគំនិតក្នុងការរំលឹកគុណមានន័យថាពេលដែលខ្លួនបរិច្ចាគយកពេលដែលខ្លួនបរិច្ចាគនេះដើម្បីរំលឹកទៅដល់អ្នកដែលខ្លួនបរិច្ចាគអំពីគុណបំណាច់ដែលខ្លួនធ្លាប់បរិច្ចាគឲ្យឬក៏ខ្លួនធ្លាប់ជួយអញ្ចឹងប្រសិនបើជៀសមិនផុតពីប្រការនេះទេការបរិច្ចាគរបស់ខ្លួននោះគឺអល់ឡោះអត់ទទួលយកទេអល់ឡោះទទួលជាដូចគ្នាដែរគឺការបញ្ឈឺចិត្ត
មានន័យថាអ្នកខ្លះគឺគាត់យកការបរិច្ចាគរបស់គាត់នេះដើម្បីបញ្ជួយចិត្តដល់អ្នកដែលខ្វះខាតក្នុងន័យបន្តបង្អាប់ឬក៏ក្នុងទិសដៅណាផ្សេងដែលនាំឲ្យអ្នកដែលទទួលនោះឈឺចុកចាប់ដោយសារការទទួលនៅទានតិចតួចពីបុគ្គលណាម្នាក់ហើយតាមរយៈទាននោះគឺគេរំលឹកថងហើយគេបញ្ជឺចិត្តផងអញ្ចឹងរូបភាពទាំងពីរនេះគឺមិនត្រូវបានអល់ឡោះហ៊ូស៊ុបបានតាឡាផ្ដល់ផលបុណ្យឲ្យអ្នកដែលបរិច្ចាគទេអល់ឡោះជាម្ចាស់បានបញ្ជាក់នៅក្នុងកូរអានណែនាំដល់អ្នកដែលមានជំនឿដើម្បីឲ្យជៀសផុតអំពីការរំលឹកគុណនេះហើយនឹងការបញ្ជឺចិត្តនេះថាប៊ីស្មិលឡាហ៍រ៉ាហ្មានឺរ៉ាហ៊ីមيا ايها الذين امنوا لا تبطلوا صدقاتكم بالمن والاذى كالذي ينفق ماله رئاء الناس ولا يؤمن بالله واليوم الاخر فمثله كمثل صفوان عليه تراب فاصابه وابل فتركه صلدا لا يقدرون على شيء مما كسبوا والله لا يهدي القوم الكافرين الله بان មានបន្ទូលថាអោបណ្ដាអ្នកដែលមានជំនឿជាងនៅក្នុងគីតបនៅក្នុងបន្ទូលរបស់អល់ឡោះជាម្ចាស់នេះគឺអល់ឡោះសម្ដៅទៅលើអ្នកដែលមានជំនឿព្រោះអល់ឡោះពេញចិត្តស្រឡាញ់ពេញចិត្តនឹងអ្នកដែលមានជំនឿហើយធ្វើអំពើល្អតើអល់ឡោះបានណែនាំអ្នកដែលមានជំនឿអាចនឹងមានកំហុសខុសឆ្គងនៅចំណុចនេះដោយសារការមានជំនឿរបស់គាត់ហើយប៉ុន្តែការធ្វេសប្រហែសនៅចំណុចនៃការសតកោះធ្វើខុសពីបទបញ្ជារបស់អល់ឡោះនេះធ្វើឲ្យសតកោះរបស់គាត់អត់បានផលជាងអល់ឡោះបានមានបន្ទូលនេះថាឲ្យបណ្ដាអ្នកដែលមានជំនឿទាំងឡាយلا تبطلوا صدقاتكم بالمن والاذى សូមពួកអ្នកទាំងអស់គ្នាកុំបំផ្លាញការសតកោះការបរិច្ចាគទានរបស់ពួកអ្នកគឺតាមរយៈការរំលឹកគុណឬក៏ការបញ្ជឺចិត្តទៅលើអ្នកដែលខ្លួនបានសតកោះអញ្ចឹងពីចំណុចនេះអល់ឡោះជាម្ចាស់បានហាមអញ្ចឹងកាលណាយើងធ្វើឬក៏បុគ្គលម្នាក់ដែលគាត់ធ្វើការបរិច្ចាគចិត្តរបស់គាត់ស្មោះប៉ុន្តែទិសដៅរបស់គាត់មួយទៀតគឺចង់រំលឹកគុណដល់អ្នកដែលខ្លួនធ្លាប់ជួយឬក៏ក្នុងន័យបញ្ឈឺចិត្តចំពោះអ្នកដែលខ្លួនជួយអញ្ចឹងប្រសិនបើចូលប្រការណាមួយក្នុងចំណោមប្រការទាំងនេះទៀតទាំងពីរនេះទៀតនោះគឺការសតកោះរបស់យើងគឺអត់បានផលទេព្រោះអល់ឡោះតាឡាទុបទីលូសតកោះទីគុំបិលមិនអញ្ចឹងពួកអ្នកកុំបំផ្លាញការសតកោះរបស់អ្នកកលាឌីយុនហ្វីកូម៉ាឡាហូរីអាអាននាសវឡាយូមីនូប៊ីលឡាហ៊ីវលយោមីលអាខីរអល់ឡោះបានប្រៀបធៀបអ្នកដែលបរិច្ចាគហើយរំលឹកគុណឬក៏បញ្ជឺចិត្តគេនេះអល់ឡោះប្រៀបធៀបថាប្រៀបបានដូចជាបុគ្គលដែលគាត់បរិច្ចាគទ្រព្យសម្បត្តិរបស់គាត់ប៉ុន្តែទិសដៅរបស់គាត់យ៉ាងម៉េចចង់ឲ្យមនុស្សមើលឃើញមិនមែនស្មោះត្រង់ចំពោះអល់ឡោះទេចង់ឲ្យមនុស្សមើលឃើញចង់ឲ្យមនុស្សឮថាខ្លួនជាមនុស្សដែលមានចិត្តល្អខ្លួនជាអ្នកដែលមានធ្វើការបរិច្ចាគអានឹងគឺសត្វតែជិះទិសដៅមួយដែលខុសពីអ្វីដែលអល់ឡោះជាម្ចាស់បង្កប់ប្រាអញ្ចឹងអល់ឡោះបានប្រៀបធៀបអ្នកដែលធ្វើការបរិច្ចាគក្នុងន័យចង់បានឲ្យមនុស្សឃើញនេះប្រៀបដូចជាអ្នកដែលរំលឹកគុណរំលឹកគុណឬក៏អ្នកដែលបញ្ឈឺចិត្តទៅលើអ្នកដែលខ្លួនសតកដែរវឡាយុមីនូប៊ីលឡាហ៊ីវលយោមីលអាខីរដោយឡែកសមាសភាពប្រភេទនេះគឺជាអ្នកដែលមានជំនឿនឹងអល់ឡោះហើយនឹងជំនឿនឹងថ្ងៃបរលោកទេមានន័យថាប្រសិនបើពួកគេជឿនឹងអល់ឡោះឬក៏ជឿនឹងថ្ងៃបរលោកដែលជាបទបញ្ជារបស់អល់ឡោះច្បាស់ជាគេមិនបង្កប់នៅក្នុងចិត្តរបស់គេនៅលក្ខណៈទាំងអស់នេះទេមានន័យថាលក្ខណៈនៃការបរិច្ចាគទានចង់ឲ្យគេឃើញបរិច្ចាគទានចង់ឲ្យគេឮ
បងបរិច្ចាគទានក្នុងនេះបញ្ជឿចិត្តដល់អ្នកដែលទទួលអានឹងគឺគ្មានសិ្វាត់នេះទេប្រសិនបើគេពិតជាអ្នកដែលមានជំនឿនឹងអល់ឡោះហើយនឹងរ៉ាសូលរបស់អល់ឡោះជាម្ចាស់ក៏ដូចជាជំនឿនៅថ្ងៃបរលោក فمثله كمثل صفوان عليه تراب فأصابه وابل فتركه صلدا អល់ឡោះបានប្រៀបធៀបលក្ខណៈនៃការធ្វើរបស់អ្នកដែលធ្វើដូច្នេះមានន័យថាបរិច្ចាគដោយមិនស្មោះត្រង់ដូច្នេះនេះអល់ឡោះបានបញ្ជាក់ថាការប្រៀបធៀបសមាសភាពនេះប្រៀបបានដូចជាបុកដុំថ្មមួយដុំ software នេះអាយឡៃហ៊ីតដុំថ្មមួយដុំនេះគឺដុំថ្មនោះវារលោងអត់មានអីជាប់នៅលើវាទេអាយឡៃហ៊ីតរ៉ោបតែក្រោយមកវាមានដីនឹងទៅជាប់លើអាជាតិរលោងរបស់ថ្មនេះមួយចំនួនមានអ្នកវាមានស្លាកស្នាមនៃការជាប់នៅលើដុំថ្មរលោងនេះ فأصابه وابلون គ្រាន់តែជាប់មិនបានប្រមាណផងភ្លៀងនឹងក៏វាធ្លាក់មកហើយវាក៏ធ្វើឲ្យរលាយអាដីដែលជាប់នៅលើដុំថ្មនោះដុំថ្មនោះ Father Rocka Husolder អញ្ចឹងដុំថ្មនោះទៅជារលោងដូចដើមវិញនេះគឺជាការប្រៀបធៀបរបស់ Allah ជាម្ចាស់ឲ្យមនុស្សចេះពិចារណាមានន័យថាដីដែលជាប់នៅលើដុំថ្មនេះប្រៀបបានដូចជាផលដែលបានមកពីការសតកោះពីមុនអត់មានអីទេប៉ុន្តែដល់តែមានប៉ាសតកោះមកវាប្រឡាក់ដីប្រៀបបានដូចជាប៉ះឡើដែលបានហើយប៉ុន្តែទន្ទឹមនឹងបានហើយនេះយើងមិនបានថែរក្សាទេសម្រាប់អ្នកដែលសន្តកោះខុសនេះគឺគាត់បែរទៅជាមានសិ្វាត់មានគេថាគុណិតរបស់គាត់ផ្សេងពីអ្វីដែលអល់ឡោះចង់បានចង់ឲ្យគេឃើញចង់ឲ្យគេលឺដោយរៀបរាប់ខាងដើមអញ្ចឹងវាទៅជាត្រូវភ្លៀងមកវាអស់អាប៉ះឡើនៅរលីងវានៅសល់អាធិធដើមរបស់វាគឺរលោងដដែលអត់មានបានផលអីទាំងអស់អល់ឡោះបានបន្តថាឡាយកឌីរូនអាឡាសៃអ៊ីមមីមាកាសាប៊ូហើយពួកគេគឺអ្នកដែលសន្តកោះប្រភេទនេះគឺមិនមានលទ្ធភាពទទួលបានផលបុណ្យពីអល់ឡោះទេមានអត់បានផលអីរលីងបានតែមកធ្វើតែបោះអស់លីងប៉ះឡើរបស់គាត់ទាំងបាល់មកវ៉ាឡាហ៊ូឡាយះឌីលកោមិលកាហ្វេរីនអល់ឡោះបានបញ្ចប់នៅអាយ៉ាត់នេះថាអល់ឡោះទ្រង់មិនចង្អុលបង្ហាញចំពោះក្រុមណាហើយដែលប្រឆាំងនឹងអល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាទេអញ្ចឹងមានន័យថាអ្នកណាហើយដែលដើរខុសពីបទបញ្ជារបស់អល់ឡោះមិនទទួលបានការបំភ្លឺបង្ហាញចង្អុលបង្ហាញទៅលើផ្លូវត្រូវកែសម្រួលពីខុសមកត្រូវតាមបទបញ្ជារបស់អល់ឡោះទេលក្ខណៈទី3ឬក៏ប្រការទី3ដែលជាលក្ខខណ្ឌសម្រាប់ដែលអល់ឡោះទទួលយកការសតកោះរបស់បុគ្គលម្នាក់ម្នាក់នោះលុះត្រាតែអ្វីដែលខ្លួនយកទៅធ្វើសតកោះនេះវាបានមកពីរបស់ហាឡលមានន័យថាលុយកាក់ក្តីឬក៏សំភារៈក្តីយើងបានមកពីរបស់ស្របច្បាប់កាលណាយើងធ្វើប៉ះឡើអល់ឡោះជាម្ចាស់ឲ្យផលតែផ្ទុយទៅវិញប្រសិនបើប្រភពចំណូលរបស់យើងរបស់ដែលយើងយកទៅដើម្បីធ្វើចង់បានផលពីអល់ឡោះជារបស់ដែលបានមកមិនស្របច្បាប់ឧទាហរណ៍ថាបានមកពីរបស់គេងប្រវែងគេតាមរូបភាពផ្សេងផ្សេងឬរបានមកពីរបស់លួយគេឬក៏បានមកពីរបស់គេបន្លំផ្សេងផ្សេងដែលវាមិនមែនជាអ្វីដែលជាកម្មសិទ្ធិរបស់យើងផ្ទាល់ទេនោះដាច់ខាតយើងធ្វើប៉ះឡាអត់បានទទួលផលពីអល់ឡោះជាម្ចាស់ទេដូច្នេះសរុបសេចក្តីមកវិញចំពោះចំណុចទី3នេះឬក៏លក្ខខណ្ឌទី3នេះសូមពុះមួយអ៊ីស្លាមធ្វើម៉េចឲ្យបានចំណូលរបស់យើងដែលយើងបានតិចក្តីច្រើនក្តីបានមកពីចំណូលហាឡលស្របច្បាប់កាលណាយើងធ្វើប៉ះឡាគឺយើងបានតែផ្ទុយទៅវិញទោះបីចំណូលរបស់យើងមានទំហំប៉ុន្មានក៏ដោយណាប៉ុន្តែគេហៅថាចំណូលរបស់យើងជាចំណូលដែលមិនស្របច្បាប់មិនមែនអ្វីដែលអល់ឡោះប្រទានឫកឲ្យពិតប្រកបតែតាមរយៈការកេងប្រវ័ញ្ចកឹបកេងអីផ្សេងផ្សេងនោះទោះបីយើងធ្វើប៉ះឡាយ៉ាងណាក៏ដោយអល់ឡោះជាម្ចាស់អត់ទទួលយកទេនេះគឺជាភាពអាឌិលបំផុតរបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតអាឡាព្រោះអល់ឡោះមិនចេះតែទទួលឲ្យផ្ដល់ផលទៅតាមអ្វីដែលមនុស្សធ្វើខុសលក្ខខណ្ឌរបស់អល់ឡោះនោះទេ
រ៉ាស៊ូលុល្លាហ៊ីសុលសាឡាំបានបញ្ជាក់នៅក្នុងហាឌីសមួយនៅក្នុងតកតនឹងបញ្ហាចំណុចទី3ឬក៏លក្ខណ្ឌទី3អំពីរបស់ហាឡាលនេះថាមិនតសដកាប៊ីអាដលីតមរទិនមីនកស្បិនតយីបវ៉ាឡាជិកបលុល្លាហ៊ូអ៊ីឡាតយីបាហ្វអ៊ីនណល់ឡោះយតកបបលូហាប៊ីយមីនីហ៊ស៊ុមមយរប៊ីហាលីសាហ៊ីប៊ីកម៉ាយរប៊ីអាហាឌូគុមហ្វលូវ៉ហូហតតតគូនមីសលលយបលីរវ៉ហូប៊ូខារីមានន័យថាបុគ្គលណាហើយដែលបានធ្វើការបរិច្ចាគដោយស្មោះត្រង់ទោះបីជាវាមកចំណិតឬមកចំមកគេហៅថាមកចំហៀងនៃផ្លែលម៉ើក៏ដោយអំពីរបស់ហាឡាលរបស់ដែលល្អព្រោះអល់ឡោះអត់ទទួលយកទេរបស់ដែលអត់ល្អនោះអញ្ចឹងបើសិនជាវាពិតជារបស់ល្អទោះបីមកចំរៀកឬក៏មកចំហៀងនៃផ្លែលម៉ើក៏ដោយក៏អល់ឡោះជាម្ចាស់ទទួលយកវាដោយដៃស្ដាំមានន័យថាបង្ហាញអំពីឧត្តមភាពដែលអល់ឡោះលើកដំកើងពួកយើងដឹងហើយថាអល់ឡោះជាម្ចាស់ទ្រង់ស្រឡាញ់ហើយខាងស្ដាំអល់ឡោះឲ្យតម្លៃអ្នកដែលចូលសូរកររបស់អល់ឡោះឬក៏អ្នកដែលមានអ៊ីម៉ានពិតប្រាកដក៏ឲ្យឈ្មោះថាអះលុលយាមីនគឺអ្នកដែលទទួលឯកសារធ្វើអ្វីៗនៅខាងដៃស្ដាំថ្ងៃក្រោយគឺហុចឯកសារមកគឺទទួលឯកសារគឺអ្នកដែលអះលុលសូរកអញ្ចឹងអល់ឡោះចង់បង្ហាញប្រាប់ថាអល់ឡោះនឹងទទួលយកផលបុណ្យដែលវាធ្វើដោយស្មោះត្រង់មកពីរបស់ហាឡាលនេះដោយដៃស្ដាំសុំយរ៉ប៊ីហាលីសាហ៊ីបហាបតមកទ្រង់នឹងបង្កើនឲ្យបរិកាត់ទៅលើផលបុណ្យដែលគាត់ធ្វើតិចតួចនេះសម្រាប់ម្ចាស់របស់គេប្រៀបបានដូចជាបុគ្គលម្នាក់ម្នាក់ដែលគាត់ចិញ្ចឹមកូនសេះតូចមួយនៅតូចដែលអត់ទាន់បានអីចោះរហូតដល់វាធំធំរហូតដល់ប៉ិនភ្នំអូប៉ិនភ្នំមានន័យថាទាំងទំហំទាំងទំងន់របស់វានៅប៉ិនភ្នំនៅពីបានប្រៀបធៀបអញ្ចឹងមានន័យថាប្រៀបធៀបតូចរបស់ដែលតូចមួយដែលធ្វើដោយពិតប្រាកដស្មោះត្រង់ចំពោះអល់ឡោះហ៊ូស៊ុបហាំតាឡានៅពីប្រៀបធៀបដូចជាមួយចំហៀងនៃផ្លែលម៉ើមកក្របហើយក៏ប្រៀបបានដូចជាកូនសេះមួយដែលយើងចិញ្ចឹមវាតូចប៉ុន្តែដល់ពេលលទ្ធផលរបស់វាគឺធំនៅពីប្រៀបធៀបថាប៉ិនស្មើនឹងភ្នំវាធំណាស់ផលរបស់វាទាំងទំងន់ទាំងទំហំរបស់វាគឺធំអញ្ចឹងនិយាយជារួមមកវិញថាឲ្យតែរបស់នឹងហាឡាលធាតដើមរបស់វាប្រភពចំណូលរបស់យើងរបស់ហាឡាលទោះបីយើងដាក់ទៅលើផ្លូវត្រូវតូចនឹងក្តីក៏ទំហំវាគឺធំដែរតែផ្ទុយទៅវិញប្រសិនបើរបស់នោះវាមិនមែនជារបស់ហាឡាលទេទោះបីយើងដាក់ទំហំធំប៉ុន្មានក៏ដោយឲ្យបានផលតូចដោយអ្វីដែលអ្នកដែលមានតិចតួចធ្វើក៏បានដែរអញ្ចឹងកន្លែងនេះគឺជាកន្លែងមួយដែលខុសគ្នាឆ្ងាយណាស់ដែលទាមទារឲ្យអ្នកមូស្លីមគឺប្រុងប្រយ័ត្នបំផុតអំពីចំណូលរបស់ខ្លួនគំគិតថាឲ្យតែបានចំណូលទោះបីបានមកពីប្រភពណាក៏ដោយស្របច្បាប់ក្តីមិនស្របច្បាប់ក្តីគឺមិនមានបរិកាត់ពីអល់ឡោះជាម្ចាស់ទេដូច្នេះសូមឲ្យយើងទាំងអស់គ្នាប្រុងប្រយ័ត្នចំពោះបញ្ហានេះព្រោះយើងចង់ធ្វើផលបុណ្យទៅមុខទៀតក៏ធ្វើអត់បានដែរដោយសារវាមិនមែនជារបស់ស្របច្បាប់ហើយអល់ឡោះជាម្ចាស់ប្រកាសជាមិនបានផ្ដល់ផលទៅតាមអ្វីដែលបុគ្គលនោះចង់បាននោះទេពួកមួយឥស្លាមទាំងអស់ជាទីស្រឡាញ់ចំពោះអ្នកដែលមានចំពោះអ្នកដែលមានជីវភាពហើយថាវិការរបស់ខ្លួនឬក៏សម្បត្តិរបស់ខ្លួននោះស្រោចស្រាប់គាត់ប្រឹងប្រែងធ្វើអ៊ីបាដាតជារឿងរបស់គាត់បានផលហើយក៏ប៉ុន្តែសម្រាប់អ្នកខ្លះគឺក៏ឲ្យមានទេប៉ុន្តែនៅពេលដែលគេសុំឧទាហរណ៍ថាមានអ្នកដែលមកសុំរីស្គីប្រសិនបើយើងអត់មានទេក៏យើងគួរតែប្រើពាក្យសម្ដីណាមួយដែលសមរម្យព្រោះការដើរសុំរីស្គីពីអ្នកដទៃនៅក្នុងច្បាប់សាសនាអ៊ីស្លាមមិនលើកទឹកចិត្តទេតែលើកទឹកចិត្តឲ្យប្រឹងប្រែងរកដោយខ្លួនឯងប៉ុន្តែបើសិនជាគាត់តាំងចិត្តថាគាត់ដាច់ចិត្តលើកដៃសុំរីស្គីហើយទោះបីយើងមានក្តីឬក៏យើងមិនមានក្តីយើងប្រើភាសាមួយសមរម្យសម្រាប់អ្នកដែលមកលើកដៃសុំថាយើងអត់មានទេហើយយើងទៅអើពីអល់ឡោះពីឲ្យគាត់ទៀតទៅឲ្យគាត់បានរីស្គីអីទៅប៉ុន្តែអ្នកខ្លះគាត់បែរទៅជាហុចរបស់
ប្រោះឬសគីឲ្យអ្នកដែលសុំដែរតាមលទ្ធភាពដែលគាត់ឲ្យប៉ុន្តែភ្ជាប់ទៅជាមួយភាសាខ្លះគឺមិនសមរម្យទេអញ្ចឹងយើងមើលបន្ទូរបស់អល់ឡោះជាម្ចាស់បានណែនាំប្រាប់យើងទាំងអស់គ្នាថាបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមកោលុនម៉ារូហ្វុនវ៉ាម៉ាហ្គហ្វីរ៉ាតុនខៃរុមមីនសដកាតិយស្បាហ៊ូអាដាវ៉ាល់ឡោហ៍ហ្គានីយុនហាលីមមានន័យថាពាក្យសម្ដីល្អហើយនឹងការសន្តោសប្រណីវាល្អជាងការបរិច្ចាគទានការសតកោះប៉ុន្តែភ្ជាប់ទៅជាមួយនឹងការបញ្ជឺចិត្តហើយអល់ឡោះជាម្ចាស់ទ្រង់គឺជាអ្នកដែលហ្គានីមានមិនខ្វះអ្វីអ្វីទាំងអស់មិនពឹងអ្វីអ្វីទាំងអស់គ្រប់អ្វីអ្វីទាំងអស់ហាលីមហើយជាអ្នកដែលឆ្លាតអញ្ចឹងអាយ៉ាត់នេះគឺអល់ឡោះចង់បង្ហាញប្រាប់ថាពេលខ្លះបុគ្គលខ្លះគាត់គ្មានទេលុយកាក់ដើម្បីសន្តិកោះក៏ប៉ុន្តែតាមពាក្យសម្ដីពាក្យពេចន៍សម្ដីល្អរបស់គាត់នេះឬក៏តាមការសុំអំពូនពីអល់ឡោះឲ្យបុគ្គលដែលខ្វះខាតនេះប្រសើរជាងអ្នកខ្លះសន្តិកោះដោយការសន្តិកោះរបស់បុគ្គលមួយចំនួននេះគឺគាត់ភ្ជាប់ទៅជាមួយនឹងការបញ្ជូរចិត្តអញ្ចឹងវាអត់បានផលទេមិនស្មើនឹងអ្នកដែលអត់មានអីសន្តិកោះតែតាមរយៈពាក្យសម្ដីគឺគាត់បានផលច្រើនជាងហើយអាយ៉ាត់ចុងក្រោយចុងបញ្ចប់នៃអាយ៉ាត់នេះគឺអល់ឡោះបានបញ្ជាក់ថាអល់ឡោះគឺទ្រង់មានណាស់ហើយឆ្លាតវិញបីមានន័យថាអល់ឡោះម្ចាស់ដ៏មហាសែនមានមិនពឹងមកខ្លុកតែមកខ្លុកទេដែលពឹងអល់ឡោះជាម្ចាស់ប៉ុណ្្នឹងហើយក៏អល់ឡោះមិនស្ដីបន្ទោសសម្រាប់អ្នកដែលក្រីក្រដែរអ្នកដែលលើកដៃសុំពីអល់ឡោះនៅពេលដែលគាត់ខ្ជិលគាត់ខ្វះខាតក៏សុំពីអល់ឡោះក៏អល់ឡោះបានប៉ុណ្ណាអញ្ចឹងអល់ឡោះចង់ឲ្យប្រៀបធៀបថាមកខ្លុកប្រសិនបើម្ចាស់របស់នរឯងដែលមិនខ្វះអីនេះផ្ដល់ឲ្យដោយមិនគិតទៅលើតាបញ្ឈឺចិត្តឬក៏មិនគិតពីការរំលឹកគុណទេហេតុអីបានជាអ្នកឯងមកខ្លុកដូចគ្នាសោះចាំបាច់ត្រូវតែភ្ជាប់ទៅជាមួយនឹងការបញ្ជាចិត្តផងចាររំលឹកអំពីគុណបំណាច់ផងហើយពេលខ្លះពាក្យសម្ដីមិនសមរម្យទៅទៀតហេតុអីបានជាចាំបាច់ទៅធ្វើដូចនេះដូច្នេះជារួមមកវិញសូមពួកមួយឥស្លាមអ្នកដែលមានទ្រព្យសម្បត្តិអ្នកដែលមានលុយកាក់ដើម្បីធ្វើការសន្តិកោះសូមសិក្សាអំពីរបៀបរបបនៃការសន្តិកោះដែលយើងនិយាយគ្នាថាតើធ្វើយ៉ាងម៉េចដើម្បីឲ្យការសន្តិកោះរបស់យើងមួយនេះគឺបានទទួលផលនឹងជឿជាក់ថាគ្មាននរណាមួយចង់ធ្វើផលចង់ធ្វើគុណធ្វើប៉ះឡាហើយមិនចង់បានផលពីអល់ឡោះទេតែយើងត្រូវស្វែងយល់បន្ថែមឲ្យបានច្បាស់ថាតើរូបភាពនៃការបរិច្ចាគទានប្រភេទណាឬក៏ចិត្តរបស់អ្នកបរិច្ចាគទានប្រភេទណាដែលធ្វើឲ្យអល់ឡោះជាម្ចាស់មិនផ្ដល់ផលឲ្យដើម្បីអីដើម្បីឲ្យយើងបានដឹងតែធ្វើយើងដឹងតែបានផលពីអល់ឡោះជាម្ចាស់ដូច្នេះយើងសូមព្រះអល់ឡោះហ៊ូសុបានតឡាជាម្ចាស់អល់ឡោះផ្ដល់រិទ្ធិគីឲ្យអ្នកដែលមានបានឲ្យកាន់តែធូរធារដើម្បីឲ្យគាត់បានធ្វើការសន្តិកោះហើយសូមឲ្យអល់ឡោះជាម្ចាស់កែសម្រួលចិត្តរបស់បុគ្គលដែលធ្វើការសន្តិកោះដែលចង់ឲ្យគេលឺចង់ឲ្យគេឃើញដែលខុសពីអ្វីដែលអល់ឡោះចង់បាននោះសូមអល់ឡោះបំភ្លឺបង្ហាញពួកគេឲ្យគេវិលមករកផ្លូវត្រូវវិញហើយអល់ឡោះជាម្ចាស់សូមអល់ឡោះជាម្ចាស់ទទួលយកផលបុណ្យរបស់គេផងចុះ هذا وصلى نبينا محمد وعلى آله وصحبه أجمعين السلام عليكم ورحمة الله تعالى وبركاته